ហេតុអ្វីបានជាបច្ចុប្បន្ននេះតម្រូវការក្នុងការកែសម្ផស្សកើនឡើងគួរឲ្យកត់សម្គាល់ចម្លើយយ៉ាងច្បាស់នោះគឺសម្ផស្សស្អាតធ្វើឲ្យយើងមានទំនុកចិត្ត Clinic កែសម្ផស្ស Megabel ពិតជាផ្ដល់ទំនុកចិត្តជូនលោកអ្នកថែមទាំងផ្លាស់ប្ដូរជីវិតឲ្យមានភាពស្រស់បំព្រង Clinic កែសម្ផស្ស Megabel មានផ្ដល់សេវាកម្មដូចជាវះកាត់កែសម្ផស្សព្យាបាលដោយប្រើម៉ាស៊ីន Laser និងផលិតផល Clinic យើងខ្ញុំមានទីកន្លែងធំទូលាយប្រកបដោយផាសុកភាពឧបករណ៍វះកាត់ទំនើបម៉ាស៊ីន Laser និងផលិតផលមានគុណភាពខ្ពស់អ្នកឯកទេសជាច្រើនដ៏ប៉ិនប្រសប់ជាពិសេសមានវិជ្ជបណ្ឌិតជនជាតិកូរ៉េមានបទពិសោធន៍យូរឆ្នាំមានស្នាដៃខ្ពស់មិនធ្វើឲ្យលោកអ្នកខកបំណងឡើយយើងនឹងផ្ដល់ជូនលោកអ្នកនូវការព្យាបាលការថែទាំយ៉ាងយកចិត្តទុកដាក់លំដាប់ស្តង់ដារជាមួយនឹងតម្លៃសមរម្យសូមអញ្ជើញមក Clinic កែសម្ផស្ស Megabel ដើម្បីបង្កើនទំនុកចិត្តនិងជួបប្រឹក្សាដោយឥតគិតថ្លៃសូមខលមកឥឡូវនេះសម្រាប់ខ្ញុំ Megabel ខ្ញុំ ពួកម៉ាមិនក៏ស្បែករបស់អញឥឡូវសមហ៎ព្រោះតែគ្នាទៅចាក់ថ្នាំធ្វើឲ្យស្បែកសនៅ Clinic Megabel ហ្នឹងណា Clinic កែសម្ផស្ស Megabel មានព្យាបាលស្បែកសមរលោងដូចប្រាថ្នាលែងបារម្ភពីបញ្ហាស្បែកមិនស្អាតទៀតហើយចង់បានស្បែកសស្អាតបានសុវត្ថិភាពមក Megabel Clinic កុំបារម្ភប៉ុណ្ណឹងទៅ Megabel ទៅ Clinic កែសម្ផស្ស Megabel មានព្យាបាលសក់ជ្រុះសក់ខូចគ្រប់ប្រភេទ Clinic Megabel ធ្វើឲ្យយើងឈប់បារម្ភពីបញ្ហាសក់ខូចនិងជ្រុះ Ultherapy ព្យាបាលដោយរលកកម្ដៅពីផ្នែកខាងក្នុងចេញមកខាងក្រៅក្នុងការបន្តឹងនិងលើកស្បែកមុខឲ្យហាប់ណែនដោយពុំចាំបាច់វះកាត់ប្រកបដោយសុវត្ថិភាពខ្ពស់ Ultherapy ព្យាបាលតែម្ដងស្អាតបានរហូតដល់2ឆ្នាំដោយពុំមានការឈឺចាប់និងមិនបាច់ចំណាយពេលច្រើនដង Ultherapy ព្យាបាលដោយពុំចាំបាច់វះកាត់មានតែមួយគត់សម្រាប់កែរាងទម្រង់មុខឲ្យស្អាតក្មេងជាងវ័យ V-Beam Perfecta ជាម៉ាស៊ីនឡាស៊ែស្រទន់ដែលជាបច្ចេកវិទ្យាថ្មីបំផុតសម្រាប់ព្យាបាលបំបត្តិមុខក្រហមនិងធ្វើឲ្យស្បែកមុខមានសុខភាពល្អបំបត្តិសរសៃក្រហមលើផ្ទៃមុខបំបត្តិស្លាកស្នាមគ្រប់ប្រភេទបំបត្តិសង្វាបំបត្តិជាំបំបត្តិអាចរុយបំបត្តិស្លាកស្នាមជ្រីវជ្រួញចំណាយពេលត្រឹមតែ10នាទីជាមួយនឹងម៉ាស៊ីន Laser V-Beam Perfecta ផ្ទៃមុខពិតជាស្រស់ស្អាតលើសពីការរំពឹងទុក V-Beam ត្រូវបានអនុម័តដោយ FDA ដែលមានប្រសិទ្ធភាពនិងសុវត្ថិភាពលាហើយស្លាកស្នាមលើផ្ទៃមុខជាមួយនឹងអ្នកឯកទេស V-Beam Perfecta កម្មវិធីនេះនាំមកជូនដោយ Megabel ស្រស់ស្អាតដោយភាពជឿជាក់ Energy Lift ជាឈុតសម្រាប់ព្យាបាលស្បែកយាធ្លាក់បំបត្តិការដុះបួរនិងជួយកែរាងទម្រង់មុខឲ្យក្មេងឡើងវិញដោយមិនបាច់វះកាត់ Dermacam ឯកទេសបំបត្តិសរសៃក្រហមស្បែកស្ដើងរលាកក្រហមនិងស្បែកងាយប្រតិកម្ម Actibiotic ជាឈុតព្យាបាលទៅនឹងបញ្ហាមុខមុនគ្រប់ប្រភេទដោយមិនបន្សល់នូវស្លាកស្នាមខ្មៅនិងរញើសរីកធំឡើយ Gen X Skin ជាផលិតផលបំបត្តិស្នាមជ្រួញលើកបន្តឹងស្បែកមុខឲ្យមានរាងអក្សរ V ជួយថែរក្សាស្បែកឲ្យនៅក្មេងវ័យ Perfection ជាឈុតព្យាបាលបំបត្តិជាំអាចរុយនិងធ្វើឲ្យពណ៌សម្បុរស្បែកដែលខ្មៅស្រអាប់ប្រែជាសម៉ត់រលោង Bio Pure អស់កង្វល់ជាមួយបញ្ហាស្បែកមុខប្រេងរន្ធញើសរីកធំស្បែកមុខងាយប្រែលឿងស្រអាប់ Supreme DHEH ជាផលិតផលសម្រាប់ជំនួយអរម៉ូនសម្រាប់ព្យាបាលស្បែកចាស់ឲ្យប្រែជាក្មេងក្នុងរយៈពេល3សប្តាហ៍សាប៊ូដុសខ្លួនម៉ាលីសាផ្សំពីធម្មជាតិនិងទឹកដោះគោមានគុណភាពល្អឥតខ្ចោះផលិតនៅប្រទេសអ៊ីតាលី ក្រែមប្ដូរពណ៌និងលេលាបខ្លួន V-Care ធ្វើឲ្យស្បែកសហើយកាន់តែម៉ត់រលោងក្នុងរយៈពេលដ៏ខ្លី ជម្រាបសួរប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅពេលនេះលោកអ្នកនាងកំពុងទស្សនានៅក្នុងកម្មវិធី The Real Show The Real Show តែងតែវិលជួបអស់លោកអ្នករៀងរាល់ថ្ងៃសៅរ៍ចាប់ពីវេលាម៉ោង4:05ល្ងាចនិងធ្វើការចាក់ផ្សាយឡើងវិញជូនទៅដល់លោកអ្នករៀងរាល់ថ្ងៃអាទិត្យចាប់ពីវេលាម៉ោង9ទៅម៉ោង10ព្រឹកតាមរយៈស្ថានីយ៍ទូរទស្សន៍ហង្សមី HD TV ជារៀងរាល់សប្តាហ៍លោកអ្នកនាងធ្លាប់បានជ្រាបហើយថាគោលបំណងសំខាន់នៅក្នុងកម្មវិធី The Real Show តែងតែបង្ហាញជូនទៅដល់អស់លោកអ្នកនាងទាក់ទងជាមួយនឹងវិធីថែរក្សាសម្ផស្សការជ្រើសរើសនៅកន្លែងកែសម្ផស្សដែលប្រកបទៅដោយគុណភាពនិងសុវត្ថិភាពជូនទៅដល់លោកអ្នកបន្ថែមពីនេះទៀតយើងតែងតែមានការផ្ដល់វត្តមានចូលរួមពីសំណាក់វាគ្មិនកិត្តិយសរបស់យើងដែលសុទ្ធសឹងតែជាអ្នកឯកទេសជំនាញផ្ទាល់តែម្ដងដែលប្រចាំការនៅឯ Clinic កែសម្ផស្ស Megabel អ្វីដែលពិសេសមួយទៀតគឺយើងតែងតែមានការផ្ដល់វត្តមានចូលរួមពីសំណាក់សិល្បករសិល្បករនីដែលគាត់នឹងចែករំលែកនៅប្រវត្តិសង្ខេបរបស់គាត់ខ្លះៗមុននឹងប្រឡូកក្នុងវិស័យសិល្បៈហើយក្នុងពេលបច្ចុប្បន្ននេះគាត់ធ្វើអ្វីខ្លះដែរនៅក្នុងវិស័យសិល្បៈហើយគាត់នឹងធ្វើការបកស្រាយបទចម្រៀងដ៏ពិរោះដើម្បីជាការកែកំដរអារម្មណ៍ទៅដល់អស់លោកអ្នកនាងទស្សនាកម្មវិធីរបស់យើងផ្ទាល់តែម្ដងនៅក្នុងឱកាសនេះនាងខ្ញុំក៏សូមជម្រាបជូនដំណឹងទៅដល់អតិថិជនទាំងអស់ក៏ដូចជាប្រិយមិត្តទូរទស្សនិកជនដែលកំពុងទស្សនាកម្មវិធីរបស់យើងអស់លោកអ្នកនាងនឹងទទួលបានតម្លៃពិសេសទាក់ទងជាមួយនឹង Clinic កែសម្ផស្ស Megabel ប្រសិនបើបងប្អូនត្រូវការក្តោងច្រមុះស្អាតស្រួចចាអាចទាក់ទងបានជាមួយនឹង Clinic កែសម្ផស្ស Megabel ពីព្រោះថាថ្មីៗនេះយើងមានកម្មវិធីពិសេសធ្វើការបញ្ចុះតម្លៃពិសេសផ្ទាល់តែម្ដងលោកអ្នកចំណាយត្រឹមតែទឹកប្រាក់600ដុល្លារតែប៉ុណ្ណោះនឹងទទួលបានភ្លាមៗឬក៏បងប្អូនមួយចំនួនគាត់អត់ទៅចង់បានការវះកាត់តាមរយៈការធ្វើច្រមុះនេះទេអញ្ចឹងគាត់អាចស្រួចបានតាមរយៈការចាក់ filler បំពេញចាលោកអ្នកចំណាយត្រឹមតែទឹកប្រាក់200ដុល្លារនឹងអាចទទួលបានច្រមុះដ៏ស្រស់ស្អាតពី Clinic កែសម្ផស្ស Megabel ប្រសិនបើបងប្អូនទាំងអស់គ្នាមានចំណាប់អារម្មណ៍អាចទាក់ទងបានជាមួយនឹង Clinic កែសម្ផស្ស Megabel ដែលមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវកម្ពុជាក្រោមនិងជិតគុតស្ពានអាកាស7មករាទីតាំងធំទូលាយ Queen 2នៅក្នុងទីក្រុងភ្នំពេញលោកអ្នកអាចទាំងងាយស្រួលក្នុងការស្វែងរកនិងងាយស្រួលក្នុងការចតយានយន្តនៅក្នុងវគ្គក្រោយលោកអ្នកនាងនឹងបានទស្សនាជាបន្តទៀតថាតើវត្តមានតារាកិត្តិយសរបស់យើងរូបណាដែលបានផ្ដល់វត្តមានចូលរួមនៅក្នុងសប្តាហ៍នេះហើយវីដេអូឃ្លីបរបស់យើងនឹងបង្ហាញពីសកម្មភាពអ្វីខ្លះដែរទាក់ទងជាមួយនឹងតារាកិត្តិយសជួបគ្នានៅវគ្គក្រោយជាបន្តទៀតសម្រស់មិនស្អាតចូលគេមិនចុះមែនទេសូមកុំបារម្ភ Megabel អាចជួយអ្នកបាន Clinic កែសម្ផស្ស Megabel ព្យាបាលថែរក្សាសម្រស់មុខដងខ្លួនសក់និងវះកាត់កែសម្ផស្សតាមស្តង់ដារអន្តរជាតិស្អាតដូចចិត្តមានទំនុកចិត្តលើខ្លួនឯងអ្នកនឹងលែងមានអារម្មណ៍ថាខ្មាស់គេទៀតហើយសម្រស់ខ្ញុំ Megabel ខ្ញុំហេតុអ្វីបានជាបច្ចុប្បន្ននេះតម្រូវការក្នុងការកែសម្ផស្សកើនឡើងគួរឲ្យកត់សម្គាល់ចម្លើយយ៉ាងច្បាស់នោះគឺសម្ផស្សស្អាតធ្វើឲ្យយើងមានទំនុកចិត្ត Clinic កែសម្ផស្ស Megabel ពិតជាផ្ដល់ទំនុកចិត្តជូនលោកអ្នកថែមទាំងផ្លាស់ប្ដូរជីវិតឲ្យមានភាពស្រស់បំព្រង Clinic កែសម្ផស្ស Megabel មានផ្ដល់សេវាកម្មដូចជាវះកាត់កែសម្ផស្សព្យាបាលដោយប្រើម៉ាស៊ីន Laser និងផលិតផល Clinic យើងខ្ញុំមានទីកន្លែងធំទូលាយប្រកបដោយផាសុកភាពឧបករណ៍វះកាត់ទំនើបម៉ាស៊ីន Laser និងផលិតផលមានគុណភាពខ្ពស់អ្នកឯកទេសជាច្រើនដ៏ប៉ិនប្រសប់ជាពិសេសមានវិជ្ជបណ្ឌិតជនជាតិកូរ៉េមានបទពិសោធន៍យូរឆ្នាំមានស្នាដៃខ្ពស់មិនធ្វើឲ្យលោកអ្នកខកបំណងឡើយយើងនឹងផ្ដល់ជូនលោកអ្នកនូវការព្យាបាលការថែទាំយ៉ាងយកចិត្តទុកដាក់លំដាប់ស្តង់ដារជាមួយនឹងតម្លៃសមរម្យសូមអញ្ជើញមក Clinic កែសម្ផស្ស Megabel ដើម្បីបង្កើនទំនុកចិត្តនិងជួបប្រឹក្សាដោយឥតគិតថ្លៃសូមខលមកឥឡូវនេះសម្រាប់ខ្ញុំ Megabel ខ្ញុំមជ្ឈមណ្ឌលព្យាបាលនិងថែរក្សាសម្ផស្ស Megabel បានវិវត្តខ្លួនទៅជា Clinic កែសម្ផស្ស Megabel ហើយបានប្ដូរទីតាំងថ្មីអគារលេខ785ផ្លូវកម្ពុជាក្រោមសង្កាត់ទឹកល្អ1ខណ្ឌទួលគោករាជធានីភ្នំពេញចុះពីស្ពានអាកាស7មករាប្រហែល50ម៉ែត្រខាងឆ្វេងដៃ Clinic កែសម្ផស្ស Megabel មានសេវាកម្មព្យាបាលមុខនិងដងខ្លួនដោយផលិតផលមកពីបារាំងព្យាបាលដោយម៉ាស៊ីនឡាស៊ែដូចជាបំបត្តិមុខក្រហមបំបត្តិជាំបំបត្តិអាចរុយបំបត្តិប្រហោងខ្មោចបំបត្តិសង្វាសម្រក់រាងនិងធ្វើឲ្យស្បែកស្រឡូនស្អាតមានចាក់ប៊ូថកបំបត្តិជ្រួញមានចាក់ filler បំពេញកន្លែងដែលផតដោតខ្សែអំបោះបន្តឹងស្បែកមុខចាក់ stem cell ឲ្យមុខសនិងបំបត្តិជាំបញ្ចូលវីតាមីនឲ្យស្បែកខ្លួនសនិងក្មេងជាងវ័យព្រមទាំងមានវះកាត់កែសម្ផស្សមុខនិងដងខ្លួនគ្រប់ប្រភេទដោយវិជ្ជបណ្ឌិតជំនាញមកពីបរទេសដែលមានបទពិសោធន៍ជាង20ឆ្នាំសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងទូរស័ព្ទលេខ010 31 5000សម្រាប់ខ្ញុំ Megabel ខ្ញុំប្រវត្តិតារាសម្ដែងកញ្ញាម៉ៃយ៉ា តារាស្រីកូនកាត់ខ្មែរអាល្លឺម៉ង់ Kager Maya Sorai Maya ថាហៅ Maya គឺជាតារាស្រីមួយរូបដែលមានសម្រស់ស្អាតបែបស្ត្រីអឺរ៉ុបដែលមានម្ដាយជាជនជាតិខ្មែរនិងឪពុកជាជនជាតិអាល្លឺម៉ង់ Maya បានចាប់កំណើតនៅប្រទេសអាល្លឺម៉ង់ហើយបានរស់នៅប្រទេសកម្ពុជាជាមួយក្រុមគ្រួសារតាំងពីនាងមានអាយុ2ឆ្នាំមកម្ល៉េះក្នុងចំណោមបងប្អូនស្រី3នាក់ Maya គឺជាកូនទី2នៅក្នុងគ្រួសារ Maya មាននិស្ស័យស្រឡាញ់និងមានទេពកោសល្យសិល្បៈតាំងពីនាងនៅតូចមកម្ល៉េះទោះបីជាក្រុមគ្រួសាររបស់នាងមិនមែនជាអ្នកសិល្បៈក៏ដោយសម្រាប់ Maya ការចូលប្រឡូកក្នុងវិស័យសិល្បៈដំបូងគេបង្អស់នៅឆ្នាំ2014គឺមិនបានកើតឡើងតាមរយៈការចូលប្រកួតឬប្រឡងនៅក្នុងកម្មវិធីអ្វីមួយនោះទេតែសម្រស់ដ៏ស្រស់ស្អាតបែបធម្មជាតិតាមរយៈ Facebook ទៅវិញទេដែលបានទាក់ទាញចំណាប់អារម្មណ៍ផលិតករមួយរូបឲ្យទាក់ទង Maya មកធ្វើជាតារាម៉ូដែលឲ្យក្រុមហ៊ុនម៉ូតូមួយក្រោយមក Maya ត្រូវបានគេចាប់អារម្មណ៍កាន់តែខ្លាំងឡើងហើយត្រូវបានគេអញ្ជើញឲ្យថតស្ពតពាណិជ្ជកម្មនិងសម្អាងការជាច្រើនទៀតគិតមកដល់សព្វថ្ងៃស្ពតពាណិជ្ជកម្មដែល Maya បានថតមានប្រហែលជា10ស្ពតហើយស្ពតពាណិជ្ជកម្មដំបូងគេបង្អស់របស់នាងគឺស្ពតរបស់ឆ្នោតនាគនាំសំណាងនៅក្នុងឆ្នាំ2014បន្ទាប់មកទៀតគឺមានស្ពតរបស់ក្រុមហ៊ុនជីបម៉ុងស្រាបៀរ Gainsbird ភេសជ្ជៈ Yos ជាដើមថ្វីបើមិនមានវត្តមានច្រើននៅក្នុងការសម្ដែង MV ប៉ុន្តែរាល់ MV ដែលស្រីស្អាតរូបនេះបានសម្ដែងសុទ្ធតែទទួលបានការគាំទ្រពីសំណាក់យុវវ័យដែលមានដូចជាបទ Sugar Baby ពីដំបូងចង់អរគុណពេលវេលាដែលនាំឲ្យយើងមកជួបគ្នាអរគុណស្រពុំងារដែលព្រមទទួលស្នេហ៍បងអូនរស់សុខហើយបងរស់ក្នុងអតីតកាលគេធ្លាប់លួចសួរបងថាតើស្នេហាយ៉ាងណាបងគ្មានពីអ្វីនឹងតបឆ្លើយប្រាប់ទៅដល់គេហើយជាពិសេសទៀតនោះគឺបទនឹកអូនបានត្រឹមស្រមៃធ្លាប់សន្យាស្រឡាញ់គ្នាតែពេលនេះពុំងារអូនទៅចោលបងហើយបងតែគិតនឹងអូនណាអូនអើយវេលាហួហើយនេះគ្រាន់ជាក្តីស្រមៃថ្វីត្បិតតែតារាកូនកាត់រូបនេះទើបតែប្រឡូកក្នុងវិស័យសិល្បៈប៉ុន្តែបច្ចុប្បន្ន Maya បានអះអាងថានាងកំពុងតែមមាញឹកយ៉ាងខ្លាំងទៅនឹងការងារសិល្បៈទាំងការថតស្ពតពាណិជ្ជកម្មសម្អាងការការងារជាពិធីការនីនិងថតខ្សែភាពយន្តហើយក្នុងពេលឆាប់ៗខាងមុខនេះរឿងថ្មីចំនួន3ដែល Maya គ្រប់គ្រងតំណែងជាតួឯកគឺរឿងទាយាទអាគមរឿងភូមិខ្ញុំក្រមុំឆ្នះនិងរឿងកញ្ញាអំពិលផ្អែមត្រូវបានចាក់បញ្ចាំងជាផ្លូវការទោះបីជាមានការមមាញឹកនិងការងារសម្ដែងយ៉ាងណាក៏ដោយក៏ Maya មិនដែលភ្លេចអំពីការថែទាំសុខភាពសម្ផស្សរបស់ខ្លួនដែរហើយទីកន្លែងដែលតារារូបនេះជ្រើសរើសជាដៃគូក្នុងការថែរក្សាសម្ផស្សរបស់គាត់នោះគឺ Clinic កែសម្ផស្ស Megabel ជាការឆ្លើយតបចំពោះការជឿជាក់និងទំនុកចិត្តរបស់ Maya ទើបគាត់ត្រូវបាន Clinic កែសម្ផស្ស Megabel ជ្រើសរើសជាឯកអគ្គរដ្ឋទូតសុឆន្ទៈប្រចាំស្ថាប័នរបស់ខ្លួនក្រៅពីការងារសិល្បៈ Maya គឺជានិស្សិតឆ្នាំទី2ផ្នែកតុបតែងនិងរចនានៅសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈហើយបំណងប្រាថ្នានាថ្ងៃអនាគតរបស់នាងគឺចង់មានឈ្មោះល្បីល្បាញក្នុងវិស័យសិល្បៈក្នុងអាជីពជាអ្នកសម្ដែងនិងជាពិធីការនីដើម្បីជាចំណងដៃសូមបង្វែរអារម្មណ៍ទស្សនិកជនមកជួបជាមួយការបកស្រាយចម្រៀងដោយផ្ទាល់ជាមួយកញ្ញា Maya ដូចតទៅ មាត់សងកត់ចិនបំភ្លេចត្រានត្រាយមិនបនតោគេឬបងមិនប្រហាខ្លួនឯងឡើយក៏ជារឿងអាក្រក់មួយធ្លាប់ជាឆ្លើយស្នេហ៍តែធាតពិនចិត្តអូនបំភ្លេចមិនបានរត់កិនថាគ្មានកល្យានប្រានគ្លៀនចងចាំធ្វើសោះខ្លួនឯងដែរនៅងំស្មងសោះមនុស្សដែលមកឆឹងស្នេហ៍ប្រឹងប្រាប់ខ្លួនឯងឥតហើយថាសងមាមេពេចពិនមិនដែលសោះអ្វីឡើយដោយសំត្រានត្រៃពេលនេះសំបងគ្រប់នាទីពេលដែលចិត្តនេះនឹងសំបងដែលបងបងឲ្យអូនលេងលងផងចិត្តស្រីច្រៀងផ្ដាំព្រំលិខិនថាសំបងមិនពេលក្រៃចិត្តអូនបំភ្លេចមិនបានរត់កិនថាគ្មានកល្យានប្រានគ្លៀងចងចាំធ្វើសងខ្លួនឯងដែរនៅងប់ស្មងសងមនុស្សដែលមកឆឹងស្នេហ៍ប្រឹងប្រាប់ខ្លួនឯងឥតហើយថាសងមាមេពេចពិនមិនដែលសោះអ្វីឡើយដោយសំត្រានត្រៃពេលនេះសូមបងគ្រប់នាទីពេលដែលចិត្តនេះនឹងសូមបងដែលបងបងឲ្យអូនលេងលងផងចិត្តស្រីច្រៀងផ្ដាំព្រំលិខិនថាសំវមិនពេលក្រៃមិនដែលសោះអ្វីឡើយដោយសំត្រានត្រៃពេលនេះសូមបងគ្រប់នាទីពេលដែលចិត្តនេះនឹងសូមបងដែលបងបងឲ្យអូនលេងលងផងចិត្តស្រីច្រៀងផ្ដាំព្រំលិខិនថាសំវមិនពេលក្រៃហេតុអ្វីបានជាបច្ចុប្បន្ននេះតម្រូវការក្នុងការកែសម្ផស្សកើនឡើងគួរឲ្យកត់សម្គាល់ចម្លើយយ៉ាងច្បាស់នោះគឺសម្ផស្សស្អាតធ្វើឲ្យយើងមានទំនុកចិត្តគ្លីនិកកែសម្ផស្សមេកាបែលពិតជាផ្ដល់ទំនុកចិត្តជូនលោកអ្នកថែមទាំងផ្លាស់ប្ដូរជីវិតឲ្យមានភាពស្រស់បំព្រងគ្លីនិកកែសម្ផស្សមេកាបែលមានផ្ដល់សេវាកម្មដូចជាវះកាត់កែសម្ផស្សព្យាបាលដោយប្រើម៉ាស៊ីនលេស័រនិងផលិតផលគ្លីនិកយើងខ្ញុំមានទីកន្លែងធំទូលាយប្រកបដោយផាសុកភាពឧបករណ៍វះកាត់ទំនើបម៉ាស៊ីនលេស័រនិងផលិតផលមានគុណភាពខ្ពស់អ្នកឯកទេសជាច្រើនដ៏ប៉ិនប្រសប់ជាពិសេសមានវិជ្ជបណ្ឌិតជនជាតិកូរ៉េមានបទពិសោធន៍យូរឆ្នាំមានស្នាដៃខ្ពស់មិនធ្វើឲ្យលោកអ្នកខកបំណងឡើយយើងនឹងផ្ដល់ជូនលោកអ្នកនូវការព្យាបាលការថែទាំយ៉ាងយកចិត្តទុកដាក់លំដាប់ស្តង់ដារជាមួយនឹងតម្លៃសមរម្យសូមអញ្ជើញមកគ្លីនិកកែសម្ផស្សមេកាបែលដើម្បីបង្កើនទំនុកចិត្តនិងជួបប្រឹក្សាដោយឥតគិតថ្លៃសូមខលមកឥឡូវនេះសម្រាប់ខ្ញុំមេកាបែលខ្ញុំ ពួកម៉ាមិនក៏ស្បែករបស់អញឥឡូវសមហ៎ព្រោះតែគ្នាទៅចាក់ថ្នាំធ្វើឲ្យស្បែកសនៅ Clinic Mega Bell ហ្នឹងណា Clinic កែសម្ផស្ស Mega Bell មានព្យាបាលស្បែកសមរលោងដូចប្រាថ្នាលែងបារម្ភពីបញ្ហាស្បែកមិនស្អាតទៀតហើយចង់បានស្បែកសស្អាតបានសុវត្ថិភាពមក Mega Bell Clinic កុំបារម្ភប៉ុណ្ណឹងទៅមេកាបែលទៅ Clinic កែសម្ផស្សមេកាបែលមានព្យាបាលសក់ជ្រុះសក់ខូចគ្រប់ប្រភេទ Clinic Mecabel ធ្វើឲ្យយើងឈប់បារម្ភពីបញ្ហាសក់ខូចនិងជ្រុះសូមស្វាគមន៍ជាបន្តមកកាន់កម្មវិធី The Real Show ស្រស់ស្អាតដោយភាពជឿជាក់ដំណឹងល្អពី Clinic កែសម្ផស្ស Mecabel លោកអ្នកនាងចំណាយត្រឹមតែថវិកា600ដុល្លារនឹងទទួលបានច្រមុះដ៏ស្រស់ស្អាតភ្លាមៗឬក៏ប្រសិនបើលោកអ្នកមិនចង់មានការវះកាត់អាចចាក់បំពេញដោយ filler បានគឺចំណាយថវិកាត្រឹមតែ200ដុល្លារតែប៉ុណ្ណោះនេះគឺជាព័ត៌មានពិសេសពី Clinic កែសម្ផស្ស Mecabel ដែលការបញ្ចុះតម្លៃនេះមានរហូតដល់រយៈពេល1ខែដូច្នេះប្រសិនបើលោកអ្នកនាងមានការចាប់អារម្មណ៍អាចទាក់ទងបានជាមួយនឹង Clinic កែសម្ផស្ស Mecabel ដែលមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវកម្ពុជាក្រោមជិតនឹងគ្រូស្ពានអាកាស7មករាកាលពីវគ្គមុនលោកនាងបានទស្សនារួចមកហើយទាក់ទងជាមួយនឹងវីដេអូឃ្លីបដែលស្ដីអំពីប្រវត្តិសង្ខេបរបស់តារាកិត្តិយសរបស់យើងដែលផ្ដល់វត្តមានចូលរួមនៅក្នុងសប្តាហ៍នេះឥឡូវនេះសូមជួបជាមួយគាត់ផ្ទាល់តែម្ដងចាជំរាបសួរម៉ាយ៉ាសួរបងចាសុខសប្បាយទេអូនសុខសប្បាយធម្មតាចាស្រស់ស្អាតមែនទែនមកដែរបានជួបនៅក្រៅសោះចាបងក៏ស្រស់ស្អាតដូចគ្នាក៏ឃើញតែកញ្ចក់ដាំកញ្ចក់ទូទួចាអរគុណច្រើនម៉ាយ៉ាចាសប្តាហ៍នេះមកមានញឹកច្រើនទេអូនសប្តាហ៍នេះមកមានញឹកច្រើនដែរសម្រាប់ការងារសម្ដែងថតរឿងចាចាថតរឿងថត sport ហើយជាពិធីការនីចាអញ្ចឹងបានន័យថាជីបច្រើនចាចាតិចទៀតបងអស់ហើយព្រោះម៉ាយ៉ាដៅមកហើយចាអរគុណច្រើនម៉ាយ៉ាបើសិនជាគិតរហូតមកដល់ពេលបច្ចុប្បន្ននេះម៉ាយ៉ាប្រឡូកក្នុងវិស័យសិល្បៈរយៈពេលប៉ុន្មានឆ្នាំហើយអូននិយាយទៅនេះខ្ញុំចាប់ផ្ដើមវិស័យសិល្បៈនេះតាំងពីចុងឆ្នាំ2014 2014ចាចាអញ្ចឹងបានន័យថាជិត2ឆ្នាំហើយចាអញ្ចឹងប៉ុន្តែទទួលបានលទ្ធផលល្អលទ្ធផលល្អចាដោយសារមូលហេតុអីគេដោយសារតែទី1និយាយទៅបានការគ្រប់គ្រងពីសំណាក់បងប្អូនក៏ដូចជាបងបង director ដែលគាត់បានផ្ដល់ឱកាសសម្រាប់នាងខ្ញុំហើយនិយាយទៅយើងគឺយើងខិតខំទោះពេលខ្លះឈឺក៏ត្រូវតែខិតខំទៅធ្វើការអីចឹងណាបងចាចាក្រៅពីការតស៊ូរបស់ម៉ាយ៉ាព្យាយាមប្រឹងប្រែងនៅក្នុងការងារឯងសម្រាប់បងមកគិតថាភាពតាក់ទាញរបស់ម៉ាយ៉ាមួយទៀតគឺទម្រង់មុខរបស់ម៉ាយ៉ាផ្ទាល់តែម្ដងចាអាចបញ្ជាក់បានអត់ថាម៉ាយ៉ាគឺជាកូនកាត់ជនជាតិអីគេដែរតាមពិតទៅនេះខ្ញុំជាកូនកាត់ជនជាតិអាល្លឺម៉ង់ប៉ាគាត់ជនជាតិអាល្លឺម៉ង់ហើយម៉ាក់ខ្ញុំខ្មែរកាត់ចិនខ្មែរកាត់ចិនចាចាអញ្ចឹងมันស្អាតសរុបតែម្ដងណោះម៉ាយ៉ាមានបងប្អូនប៉ុន្មាននាក់នេះខ្ញុំមានបងប្អូន3នាក់ជាកូនទី2ហើយបងប្អូនខ្ញុំគឺស្រីទាំង3តែម្ដងអត់មានប្រឹងគ្រាប់ទេចាអត់មានទេណោះហើយមុខដូចម៉ាយ៉ាទាំងអស់អត់និយាយទៅឆ្លៀសគ្នាតិចតិចតិចបងខ្ញុំណាស្តៀងឌីទៅខ្ញុំមុខស្តៀងម៉ាក់ប៉ាតិចទៅហើយប្អូនហ្នឹងកាត់រៀងកាត់បរទេសតិចទៅចាអញ្ចឹងប៉ាម៉ាក់មិនបាច់ធ្វើអីទេមើលតែមុខកូនទៅបានចាស្អាតស្អាតទាំងអស់អញ្ចឹងចាចាអរគុណឥឡូវនេះសំណួរជាបន្តថាតើម៉ាយ៉ាយល់ឃើញមិនដែរទៅប្រឡូកក្នុងវិស័យសិល្បៈតាមការពិតទៅវិស័យសិល្បៈសម្រាប់នាងខ្ញុំគឺពេញចិត្តតាំងពីនៅទូចម៉េះចាចូលចិត្តមើលចូលចិត្តច្រៀងចូលចិត្តសម្ដែងពីទូចទូចចឹងហើយក៏ខ្ទង់អាយុប្រហែលជា10ឆ្នាំអីគាត់មើលអើយនឹងកាលទេបានចូលសម្ដែងអីចឹងណាព្រោះខាងក្រុមគ្រួសាររបស់នាងខ្ញុំគាត់រៀងតឹងរឹងអីចឹងណាគាត់ចង់ឲ្យចូលវិស័យសិល្បៈឯងប៉ុន្តែដោយសារតែយូរយូរទៅចេះតែខាង director អីចឹងគាត់តាក់ទងមួយម៉ាក់ខ្ញុំចឹងទៅគាត់ថាសុំឲ្យកូនថតអីចេះចេះដំបូងអត់បានទេដល់ពេលយូរយូរទៅក៏គាត់ព្រមឲ្យថតហើយការដំបូងថតហ្នឹងគឺថត sport ចាជាដំបូងដោយសារតែនាងខ្ញុំផុសនៅក្នុង Facebook អីចឹងខាងគាត់ក៏តាក់ទងមកតាម Facebook ក៏បានថតដល់ឥឡូវទៅចាល្អមែនតើណោះពេលខ្លះស្ថិតនៅលើឱកាសរបស់យើងដែរចាឱកាសនិងពេលវេលារបស់យើងអំណោយផលអញ្ចឹងយើងទទួលបាននៅលទ្ធផលល្អទៅតាមនឹងណាមួយគាត់ខ្ញុំផ្ដល់ទំនុកចិត្តឲ្យគាត់ហើយគាត់ក៏ផ្ដល់ទំនុកចិត្តឲ្យយើងវិញអញ្ចឹងយើងអាចធ្វើការបានចាចាគិតថាការចំណាយពេលវេលាជាមួយនឹងក្រុមគ្រួសារដែលគាត់ធ្លាប់តែជំទាស់យើងមិនឲ្យយើងប្រឡូកក្នុងវិស័យសិល្បៈរហូតដល់ឥឡូវនេះយើងក្លាយជាបុគ្គលម្នាក់ដែលមមាញឹកច្រើនមែនទែនក្នុងវិស័យសិល្បៈមើលទៅទឹកចិត្តរបស់ម៉ាក់មិនដែរសម្រាប់ទឹកចិត្តម៉ាក់ខ្ញុំវិញគាត់និយាយទៅសប្បាយចិត្តដោយសារគាត់ផ្ដល់កម្លាំងចិត្តហើយគាត់សប្បាយរីករាយពេលដែលឃើញកូនជោគជ័យក្នុងវិស័យសិល្បៈចាចាតាមរយៈខ្សែភាពយន្តថាតើបទពិសោធន៍និងស្នាដៃរបស់ម៉ាយ៉ាចូលរួមថតខ្សែភាពយន្តនឹងបានប្រហែលរឿងហើយអូនបើនិយាយពីឥឡូវទៅនាងខ្ញុំចាប់ផ្ដើមថតគម្រោងថតគឺ3រឿងតែឥឡូវតែមកចាប់ផ្ដើមថតបានមួយរឿងគឺរឿងខ្នាតធំដែលចាក់ប្រចាំរោងកុនចាប៉ុន្តែអត់ទាន់ចប់ទេ ចាតួអង្គអីដែរជាតួអង្គឯកអាយ៉ាចាអត់អីទេបងខ្លាចជា fan មួយចាំបងតាមដានមើលដែរចាព្រោះថាតាមបងដឹងហ្នឹងម៉ាយ៉ាគឺជាសិល្បករនីមួយរូបដែលមានរូបសម្ផស្សស្អាតមែនទែនចាហើយមានភាពតាក់ទាញជាមួយនឹងសកលយុវវ័យរបស់យើងមិនថាតែយុវវ័យទេសូម្បីតែអ៊ំពូមីងចាស់ចាស់ក៏គាត់ចូលចិត្តមើលទឹកមុខម៉ាយ៉ាដែរចាតួយ៉ាងដូចជា background របស់យើងចាបងប្អូនបានឃើញហើយពេលខ្លះនាងខ្ញុំមានការភ័ន្តច្រឡំដែរថាការថត sport នេះយកមកពីបរទេសអីចឹងទៅចាប៉ុន្តែអត់ទេចានេះគឺជាវត្តមានរបស់ម៉ាយ៉ាផ្ទាល់តែបងចារូបហើយនឹងមនុស្សពិតចាស្អាតមួយបែបម្នាក់ចាតែប៉ុន្តែយើងកើតមកស្អាតហើយប៉ុន្តែបើសិនជាយើងគ្មានវិធីក្នុងការថែរក្សាក៏វាមិនល្អដែរមិនស្អាតដែរចាអញ្ចឹងម៉ាយ៉ាអាចចែករំលែកបានអត់ថាតើក្នុងពេលបច្ចុប្បន្នដែលយើងមមាញឹកច្រើនចាទាំងពេលសម្រាប់ក៏យើងគិតថាបងគិតថាអត់សូវមានពេលគ្រប់គ្រាន់ទេអត់សូវមានពេលគេបានតិចម៉ោងណាពេលខ្លះគេបាន3ម៉ោងអីក៏មានដែរមួយថ្ងៃចាអញ្ចឹងមានអាចកំបាំងអីគេខ្លះដែរដែលចង់ជម្រាបជូនទៅដល់សុភាពនារីទាំងអស់និយាយទៅការថែរក្សាសម្ផស្សសម្រាប់សុភាពនារីចាប់បាច់បំផុតហើយទី1គឺបើសិនជាអាចគេឲ្យបានគ្រប់ម៉ោងចាទី2ត្រូវញ៉ាំទឹកឲ្យច្រើនទី3និយាយពិសេសសម្រាប់ខ្ញុំវិញគឺមេកាបែលហ្នឹងឯងខ្ញុំតែងទៅព្យាបាលរបៀបថាម៉ាសាមុខចាម៉ាសាមុខដោយសារតានាងខ្ញុំជាតារាសម្ដែងហ្នឹងត្រូវផាត់ម្សៅច្រើនរៀងរាល់ថ្ងៃអញ្ចឹងហើយត្រូវតែម៉ាសាមុខរៀងរាល់អាទិត្យរៀងរាល់ខែចាអញ្ចឹងសេវាកម្មអីផ្សេងផ្សេងទៀតឬក៏តែមួយមុខនឹងទេដែលម៉ាយ៉ាអញ្ជើញទៅ clinic កែសម្ផស្សមេកាបែលដោយសារមុខនាងខ្ញុំពីមុនឡើងមុនច្រើនអញ្ចឹងវាប្រហោងអញ្ចឹងឥឡូវនេះខ្ញុំចាប់ផ្ដើមទទួលការព្យាបាលដែលការអត់មុខក៏បងអត់មុខឲ្យវាស្មើវិញកុំឲ្យវាឃើញប្រហោងហើយម៉ាសាមុខតែប៉ុណ្្នឹងឯងហើយចាក់ជាមួយនឹងវីតាមីនឲ្យស្បែកភ្លឺចាដោយសារតែយើងនាងខ្ញុំថតត្រូវថ្ងៃច្រើនអញ្ចឹងស្បែកវាអាប់តាមនឹងដែរអញ្ចឹងបើចាក់វីតាមីនភាពខុសប្លែកពេលដែលមុនម៉ាយ៉ាទៅ clinic កែសម្ផស្សមេកាបែលហើយរហូតមកដល់ឥឡូវនេះក្លាយជាអតិថិជនមួយប្រចាំនៅមេកាបែលចាខុសប្លែកគ្នាមិនខ្លះដែរអាចប្រៀបធៀបបានអត់បើនិយាយពីរឿងស្បែកវិញរៀងភ្លឺជាងមុនភ្លឺជាងមុនចាហើយទី2សម្រាប់ស្បែកមុខវិញអត់សូវឡើងមុនហើយប្រហោងរៀងបាត់ទៅបដាបដាហើយចាចាហើយគាត់ឲ្យរបៀបថាជីលេលាបរាល់ថ្ងៃអញ្ចឹងការពារកម្ដៅថ្ងៃជាពិសេសសំខាន់ជាងគេគឺលេការពារកម្ដៅថ្ងៃសាន់ប្លុកហ្នឹងហើយព្រោះមិនថាតែនាងខ្ញុំជាតារាសម្ដែងទេសូម្បីតាបងសុភាពនារីគាត់ធ្វើការអីក៏ត្រូវតែលាបចាព្រោះនៅស្រុកខ្មែរយើងធាតុអាកាសក្តៅមែនតើចាអញ្ចឹងត្រូវតែការពារឲ្យស្បែកយើងកុំឲ្យយើងចំណាំងផ្លាតជាមួយនឹងកាំរស្មីនឹងផ្ទាល់អញ្ចឹងណាចារយៈពេលប្រហែលដែរដែលម៉ាយ៉ាចាប់ផ្ដើមទៅដំបូងរហូតមកដល់ឥឡូវនេះបើសិនជាយើងគិតពីរយៈពេលដែលទៅ clinic កែសម្ផស្សមេកាបែលរយៈពេលប្រហែលជា2ខែបង2ខែហ្នឹងទេចាប៉ុន្តែទទួលបានផលលឿនមែនតើចាល្អមែនតើដល់ពេលចឹងនេះខ្ញុំសប្បាយចិត្តនេះខ្ញុំអូយអង្គុយបាក់ចិត្តថាអើយមុខដឹងមិនទេនឹងការមិនបាត់ទេមុននឹងនៅតែឡើងហើយនៅតែប្រហោងពេលបានមេកាបែលពិសេសមែនតើគឺសប្បាយចិត្តហ្មងអង្គុយតែមើលកញ្ចក់ឲ្យរយប់ហើយមិនស្គាល់មេកាបែលដោយសារតាមានខាងតារាសម្ដែងគាត់ណែនាំទៅខាងបងអីចឹងគាត់ធ្លាប់ទៅបានលទ្ធផលល្អចានិយាយទៅគាត់បានលទ្ធផលល្អចឹងទៅក៏គាត់ប្រាប់ថាអនឯងសាកទៅគង់តែដឹងឯឥឡូវដឹងមែនដឹងមែនលទ្ធផលគឺល្អមែនតើណោះចាចុះឥឡូវយើងរំលឹកកាលពេលដែលម៉ាយ៉ាទៅដល់ clinic កែសម្ផស្សមេកាបែលដំបូងឡើយណាចាអាចកំណត់បានអត់អាកប្បកិរិយាក្រុមការងារក៏ដូចជាបុគ្គលិកទាំងអស់នៅក្នុង clinic កែសម្ផស្សមេកាបែលថាតើគាត់រុះរាយរាក់ទាក់និងផ្ដល់នៅប្រឹក្សាយោបល់របស់យើងមិនដែរចាចានិយាយទៅពេលចូលដំបូងគឺស្នាមញញឹមគាត់ញ៉ាំគ្រប់គ្នាហ្មងចាហើយនាងខ្ញុំក៏បានទទួលការប្រឹក្សាពីបងដែលគាត់ជំនាញខាងស្បែកមុខហើយដូចជាដុកទ័រគាត់បានណែនាំថាត្រូវធ្វើមិនធ្វើមិនខ្លាយអញ្ចឹងណាចាអញ្ចឹងហើយក៏ក្តៅមែនតែនហើយបានទទួលការព្យាបាលដល់ឥឡូវនេះចាចាចឹងសរុបមកវិញគឺមិនថាតែលើកទី1ឬលើកណាទេចាចុះម៉ាយ៉ាធ្លាប់ឃើញអតិថិជនផ្សេងផ្សេងដែលគាត់អញ្ជើញទៅជួនពេលជាមួយនឹងម៉ាយ៉ាដែលអញ្ជើញទៅមេកាបែលចាថាតើពួកគាត់ទទួលបានភាពរុះរាយរាក់ទាក់ដូចជាម៉ាយ៉ាឬក៏យ៉ាងណានិយាយទៅមិនមែនតែសម្រាប់នាងខ្ញុំម្នាក់ឯងគឺគ្រប់អតិថិជនទាំងអស់តែម្ដងចាគឺគាត់មានវិភាភាពរុះរាយរាក់ទាក់ការផ្ដល់ស្នាមញញឹមក៏ដូចជាការផ្ដល់នៅយោបល់ដែលពួកគាត់ចង់ស្អាតចេះចង់ស្អាតចុះអញ្ចឹងគាត់តែផ្ដល់ប្រាប់យោបល់ថាមិនខ្លាយអញ្ចឹងណាបងចាអរគុណច្រើនម៉ាយ៉ានឹងធ្វើការចែករំលែកជូនទៅដល់លោកអ្នកជាបន្តទៀតពីអាចកំបាំងក្នុងការថែរក្សាសម្ផស្សរបស់កញ្ញាចាហើយយើងនឹងមានការផ្ដល់វត្តមានចូលរួមបន្ថែមទៀតជាមួយនឹងវាគ្មិនកិត្តិយសរបស់យើងដែលជាលោកវិជ្ជបណ្ឌិតប្រចាំការនៅឯ clinic កែសម្ផស្សមេកាបែលជួបគ្នានៅវគ្គក្រោយជាបន្តទៀត Ultherapy ព្យាបាលដោយរលកកម្ដៅពីផ្នែកខាងក្នុងចេញមកខាងក្រៅក្នុងការបន្តឹងនិងលើកស្បែកមុខឲ្យហាប់ណែនដោយពុំចាំបាច់វះកាត់ប្រកបដោយសុវត្ថិភាពខ្ពស់ Ultherapy ព្យាបាលតែម្ដងស្អាតបានរហូតដល់2ឆ្នាំដោយពុំមានការឈឺចាប់និងមិនបាច់ចំណាយពេលច្រើនដង Ultherapy ព្យាបាលដោយពុំចាំបាច់វះកាត់មានតែមួយគត់សម្រាប់កែរាងទម្រង់មុខឲ្យស្អាតក្មេងជាងវ័យ V-Beam Perfecta ជាម៉ាស៊ីនឡាស៊ែស្រទន់ដែលជាបច្ចេកវិទ្យាថ្មីបំផុតសម្រាប់ព្យាបាលបំបត្តិមុខក្រហមនិងធ្វើឲ្យស្បែកមុខមានសុខភាពល្អបំបត្តិសរសៃក្រហមលើផ្ទៃមុខបំបត្តិស្លាកស្នាមគ្រប់ប្រភេទបំបត្តិសង្វាបំបត្តិជាំបំបត្តិអាចរុយបំបត្តិស្លាកស្នាមជ្រីវជ្រួញចំណាយពេលត្រឹមតែ10នាទីជាមួយនឹងម៉ាស៊ីនឡាស៊ែ V-Beam Perfecta ផ្ទៃមុខពិតជាស្រស់ស្អាតលើសពីការរំពឹងទុក V-Beam ត្រូវបានអនុម័តដោយ FDA ដែលមានប្រសិទ្ធភាពនិងសុវត្ថិភាពលាហើយស្លាកស្នាមលើផ្ទៃមុខជាមួយនឹងអ្នកឯកទេស V-Beam Perfecta សម្រស់មិនស្អាតចូលគេមិនចុះមែនទេសូមកុំបារម្ភ Mekabel អាចជួយអ្នកបាន Clinic កែសម្ផស្ស Mekabel ព្យាបាលថែរក្សាសម្រស់មុខដងខ្លួនសក់និងវះកាត់កែសម្ផស្សតាមស្តង់ដារអន្តរជាតិស្អាតដូចចិត្តមានទំនុកចិត្តលើខ្លួនឯងអ្នកនឹងលែងមានអារម្មណ៍ថាខ្មាស់គេទៀតហើយសម្រស់ខ្ញុំ Mekabel ខ្ញុំសូមស្វាគមន៍ជាបន្តមកកាន់កម្មវិធី The Real Show ស្រស់ស្អាតដោយភាពជឿជាក់ដំណឹងល្អពី Clinic កែសម្ផស្ស Mekabel លោកអ្នកនាងចំណាយត្រឹមតែទឹកប្រាក់$600លោកអ្នកនាងនឹងទទួលបានច្រមុះដ៏ស្រស់ស្អាតភ្លាមៗឬក៏លោកអ្នកនាងមិនចង់មានការវះកាត់គ្រាន់តែចាក់ filler បំពេញលោកអ្នកនាងនឹងទទួលបានច្រមុះដ៏ស្រស់ស្អាតភ្លាមៗដែលគ្រាន់តែចំណាយទឹកប្រាក់$200តែប៉ុណ្ណោះ Promotion ពិសេសនេះគឺផ្ដល់ជូនទៅដល់លោកអ្នកនាងចាប់ពីថ្ងៃដែលនាងខ្ញុំផ្ដល់ដំណឹងនេះរហូតទៅដល់រយៈពេល1ខែពេញតែម្ដងដូច្នេះអាចតាក់ទងបានជាមួយនឹង Clinic កែសម្ផស្ស Mekabel ដែលមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវកម្ពុជាក្រោមជិតនឹងគល់ស្ពានអាកាស7មករាអរគុណច្រើនវិលតាមការសន្យានៅក្នុងវគ្គនេះចាយើងខ្ញុំនឹងមានការផ្ដល់វត្តមានចូលរួមពីសំណាក់វាគ្មិនកិត្តិយសរបស់យើងមួយរូបទៀតដែលជាលោកវិជ្ជបណ្ឌិតប្រចាំការនៅឯ Clinic កែសម្ផស្ស Mekabel ចាជំរាបសួរលោកគ្រូចាបាទជំរាបសួរបាទចាអរគុណលោកគ្រូដែលបានចំណាយពេលវេលាដ៏មមាញឹកចូលរួមជាមួយនឹងកម្មវិធីរបស់យើងសប្តាហ៍នេះចាជាដំបូងចង់ឲ្យលោកគ្រូធ្វើការណែនាំខ្លួនជូនទៅដល់ប្រិយមិត្តទូរទស្សនិកជនរបស់យើងចាសូមអញ្ជើញបាទជំរាបសួរខ្ញុំវិជ្ជបណ្ឌិតបានបនធ្វើការនៅ Clinic កែសម្ផស្ស Mekabel ចាអរគុណច្រើនដោយសារតែមុននេះបន្តិចនាងខ្ញុំបានជួបជាមួយនឹងម៉ៃយ៉ាចាម៉ៃយ៉ាគាត់បានរៀបរាប់ពីគាត់ដែលគាត់ទទួលសេវាកម្មនៅឯ Clinic កែសម្ផស្ស Mekabel គាត់ថាគាត់ទទួលបានសេវាមួយគឺអ៊ុតមុខចាធ្វើឲ្យមុខគាត់ទទួលបានផលលឿនហើយស្អាតអញ្ចឹងនាងខ្ញុំចង់ឲ្យលោកគ្រូធ្វើការបញ្ជាក់បន្ថែមថាតើវិធីសាស្ត្រក្នុងការអ៊ុតមុខហ្នឹងគេធ្វើរបៀបម៉េចដែរគេហៅអីឲ្យប្រាកដចាបាទអ៊ុតមុខតាមពិតជាភាសាមួយដែលប្រជាជនយើងគាត់ប្រើពេលខ្លះខ្ញុំក៏ភាំងដែរគាត់មកដល់គាត់សួរសេវាកម្មអ៊ុតមុខអញ្ចឹងណាយើងធ្លាប់ដូចថាអ៊ុតខោអាវអ៊ុតអីចឹងណាដូចមានតំណងដល់គាត់មកថាអ៊ុតមុខអញ្ចឹងការធ្វើសេវាកម្មទៅលើម៉ាយ៉ាហ្នឹងគឺតាក់ទងទៅនឹងស្នាមមុនប្រកបចាបាទគាត់ទទួលយកសេវាកម្មមួយឈ្មោះថា PRP PRP បាទដែលជាភាសាបរទេសទេបាទពាក្យពេញគេហៅថា platelet rich plasma អញ្ចឹងណាមានន័យថាជាវិធីមួយដែលយើងបូមឈាមគាត់យកមកប្រើនៅលើមុខគាត់បាទចាចុះសម្រាប់ម៉ាយ៉ារហូតមកដល់ពេលបច្ចុប្បន្ននេះបើទោះបីជារយៈពេល2ខែបងគិតថាដូចជាអត់យូរទេ2ខែចាហើយសាច់មុខម៉ាយ៉ាមើលទៅដូចជាស្អាតចាចាបើសិនជាម៉ាយ៉ាអត់ប្រាប់ថាធ្លាប់មានបញ្ហាខ្លាំងបងក៏ពិបាកជឿដែរចាមានចម្ងល់អីចង់សួរទៅកាន់លោកគ្រូតើតូនជាមួយនឹងផ្ទៃមុខរបស់ម៉ាយ៉ាអត់តាមពិតទៅពីមុនមុនច្រើនចាមុនច្រើនហើយរៀងប្រហោងខ្លាំងដោយសារតែពីមុនយើងធ្លាប់តាមធម្មតាមានមុនយើងញិចមុនអីចឹងណាវាតែងតែប្រហោងហើយស្នាមចាអត់ព្រមបាត់សោះតែឥឡូវបានដើមម៉ាស៊ីនតែបានម្ដងទេប៉ុន្តែឃើញថាមានផលច្រើនហើយនេះខ្ញុំមានលក្ខណៈជាសេរ៉ូមហើយលាបកុំឲ្យឡើងស្នាមអាចរុយចាប៉ុន្តែវាអត់សូវឡើងដែរចាចាចង់សួរលោកគ្រូតើតើជាមួយនឹងធ្វើមិនត្រូវឲ្យមុខអលងបន្ថែមទៀតអត់ហ្នឹងហើយខ្ញុំចង់ដឹងបន្ថែមដែរព្រោះមួយរយៈនេះអត់បានទៅ Mekabel ទេដោយសារតែរវល់ថតច្រើនអញ្ចឹងចង់សួរយោបល់អីក៏បានដែរឥឡូវបានជួបវិញលោកគ្រូតើចង់ដឹងថាចាធ្វើមិនទៅបានមុខអលងលឿនបាទនិយាយឲ្យអលងលឿនដូចជាយ៉ាប់ដែរព្រោះគាត់ទៅ2ខែហើយបានតែម្ដងអញ្ចឹងណាបាទតាមពិតបើយើងនិយាយទៅបើសិនជាយើងទទួលយក PRP ហ្នឹងរៀងរាល់3សប្តាហ៍ម្ដងគាត់ធ្វើបាន3ដងមកគាត់ក៏អាចលងដែរព្រោះអីថា PRP ដែលយើងបូមឈាមគាត់យកមកប្រើខ្លួនឯងនេះ គឺវាមានផលប្រយោជន៍ច្រើនបើនិយាយទៅសឹងថាផលិតផលមួយចំនួនមិនអាចប្រៀបធៀបបានទេចាឲ្យតែគាត់មានពេលមកធ្វើចាបាទនៅពេលដែលយើងបូមឈាមគាត់មកហ្នឹងមិនមែនថាយកមកចាក់ពួកអីតាមឮពាក្យខ្លះហ្នឹងគាត់ថាពីដើមមកគឺបូមឈាមហើយយកមកចាក់ភ្លាមភ្លាមនៅលើខ្លួនឯងបាទនេះមិនមែនទេការដែលយើងបូមឈាមមកយើងចូលម៉ាស៊ីនបង្វិលបាទដើម្បីចម្រាញ់យកតែពួកការផ្លាស្មាដែលមានសម្បូរទៅដោយផ្លាកែតបាទផ្លាតឡែតយើងហ្នឹងចាព្រោះអីផ្លាតឡែតដល់ពេលដែលយើងចាក់មកលើមុខយើងតាមពិតទៅវិធីសាស្ត្រនេះខ្ញុំសូមបកបន្តិចណាបាទនិយាយវែងនេះចោះវិធីដែលគេហៅថា PRP ដែលយកឈាមខ្លួនឯងយកមកប្រើនៅលើខ្លួនឯងនេះមិនមែនមានថាយកមកធ្វើតែផ្នែកសម្ផស្សយើងទេចាចាក់ទៅលើមុខស្បែកឲ្យស្អាតទេវិធីនេះគឺថាគេធ្វើការព្យាបាលទៅលើបញ្ហាច្រើននៅលើខ្លួនយើងចាជាពិសេសទៅលើសន្លាក់បាទអ្នកដែលលាកសន្លាក់ហើយយើងព្យាបាលដោយថ្នាំដោយផ្សេងផ្សេងបាត់ហ្នឹងគេអាចចឹងលោកគ្រូពេលដែលខ្ញុំមកព្យាបាលរាល់ថ្ងៃvới PRP ហ្នឹងស្នាមសរសៃដែលខ្ញុំមានហ្នឹងអាចបាត់ដែរបាទបើសិនបើយើងធ្វើបាន3ដងហ្នឹងសរសៃហ្នឹងក៏អាចរួមដែរអញ្ចឹងមួយខែហ្នឹងត្រូវទៅអញ្ចឹងម៉ាយ៉ាត្រូវឆ្លៀតពេលណាក៏ដោយចាចាដើម្បីស្អាតក៏ត្រូវទៅឆ្លៀតប៉ុណ្ណាក៏បានក៏ត្រូវទៅដែរអាយ៉ាចាច្បងបាទលើនឹងបាទលើនឹងទៀតគឺថាអាចព្យាបាលទៅលើបាទភ្នែកជ្រួញបំបត្តិជ្រួញបាទភ្នែកដែលយើងខ្មៅរបស់យើងហ្នឹងបាទឲ្យធ្វើឲ្យស្បែកមុខតឹងបាទតឹងស្បែកមុខបំបត្តិស្នាក់ស្នាមជាពិសេសស្នាមមុនចាចានេះគឺជាអំណះអំណាងដែលកម្មវិធីរបស់យើងចង់លាតត្រដាងជូនទៅដល់លោកអ្នកដែលតែងតែគាំទ្រជាមួយនឹងកម្មវិធី The Real Show ហើយជាពិសេសអតិថិជនទាំងអស់ដែលកំពុងតែសម្លឹងមើល clinic ឬក៏មជ្ឈមណ្ឌលណាមួយដែលចង់ថែរក្សាសម្ផស្សរបស់បងប្អូនឥឡូវនេះ clinic កែសម្ផស្ស Megabel គឺបានលាតត្រដាងធាតុពិតរបស់ពួកគាត់ហើយចាពីព្រោះថាទាំងផលិតផលទាំងអ្នកឯកទេសជំនាញរបស់យើងសុទ្ធសឹងតែជាអ្នកឯកទេសពិតប្រាកដមានបទពិសោធន៍និងជំនាញយ៉ាងច្បាស់លាស់ដើម្បីដោះស្រាយនៅទុក្ខកង្វល់របស់បងប្អូនសុភាពបុរសនិងសុភាពនារីទាំងអស់ចាអរគុណហើយយើងក៏អរគុណទៅដល់ម៉ាយ៉ាដែលបានចូលរួមនៅក្នុងកម្មវិធីបបងនៅសប្តាហ៍នេះចាចាអរគុណច្រើនដែលយើងមានកាដូចាដើម្បីជូនទៅដល់ម៉ាយ៉ាចាជាការឆ្លើយតបជាមួយនឹងការចូលរួមមានអីចង់និយាយទៅកាន់ទស្សនិកជនចាជាចុងក្រោយនេះខ្ញុំក៏សូមថ្លែងអំណរគុណដល់ស្ថានីយ៍ទូរទស្សន៍ហង្សមាសដែលបានផ្ដល់ជាកិត្តិយសសម្រាប់នាងខ្ញុំថ្ងៃនេះសម្រាប់ចូលរួមក្នុងកម្មវិធី Talk Show Megabel ហើយនាងខ្ញុំក៏សូមផ្ដាំផ្ញើទៅមកសុភាពនារីក៏ដូចជាសុភាពបុរសមិនត្រឹមតែសុភាពនារីទេចង់បានភាពស្រស់ស្អាតកុំភ្លេចជាមួយនឹង Megabel ព្រោះនេះខ្ញុំសាកឲ្យហើយចាហើយលទ្ធផលទទួលលឿនមែនតើចាចាអរគុណច្រើនសង្ឃឹមតែជួបគ្នានៅឱកាសក្រោយៗទៀតណាម៉ាយ៉ាចាអរគុណច្រើននៅអាចកំបាំងថែរក្សាសម្ផស្សជូនទៅដល់ប្រិយមិត្តទូរទស្សនិកជនចានៅក្នុងវគ្គក្រោយនាងខ្ញុំរួមជាមួយនឹងលោកវិជ្ជបណ្ឌិតនឹងបន្តនៅកិច្ចសម្ភាសដើម្បីលាតត្រដាងតាក់ទងជាមួយនឹងសេវាកម្មដែលមានច្រើនមែនទែននៅក្នុង clinic កែសម្ផស្ស Megabel ជូនទៅដល់លោកអ្នកនាងនៅក្នុងពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអនុញ្ញាតសម្រាប់បន្តិចសិនហេតុអ្វីបានជាបច្ចុប្បន្ននេះតម្រូវការក្នុងការកែសម្ផស្សកើនឡើងគួរឲ្យកត់សម្គាល់ចម្លើយយ៉ាងច្បាស់នោះគឺសម្ផស្សស្អាតធ្វើឲ្យយើងមានទំនុកចិត្ត Clinic កែសម្ផស្ស Megabel ពិតជាផ្ដល់ទំនុកចិត្តជូនលោកអ្នកថែមទាំងផ្លាស់ប្ដូរជីវិតឲ្យមានភាពស្រស់បំព្រង Clinic កែសម្ផស្ស Megabel មានផ្ដល់សេវាកម្មដូចជាវះកាត់កែសម្ផស្សព្យាបាលដោយប្រើម៉ាស៊ីន Laser និងផលិតផល Clinic យើងខ្ញុំមានទីកន្លែងធំទូលាយប្រកបដោយផាសុកភាពឧបករណ៍វះកាត់ទំនើបម៉ាស៊ីន Laser និងផលិតផលមានគុណភាពខ្ពស់អ្នកឯកទេសជាច្រើនដ៏ប៉ិនប្រសប់ជាពិសេសមានវិជ្ជបណ្ឌិតជនជាតិកូរ៉េមានបទពិសោធន៍យូរឆ្នាំមានស្នាដៃខ្ពស់មិនធ្វើឲ្យលោកអ្នកខកបំណងឡើយយើងនឹងផ្ដល់ជូនលោកអ្នកនូវការព្យាបាលការថែទាំយ៉ាងយកចិត្តទុកដាក់លំដាប់ស្តង់ដារជាមួយនឹងតម្លៃសមរម្យសូមអញ្ជើញមក Clinic កែសម្ផស្ស Megabel ដើម្បីបង្កើនទំនុកចិត្តនិងជួបប្រឹក្សាដោយឥតគិតថ្លៃសូមខលមកឥឡូវនេះសម្រាប់ខ្ញុំ Megabel ខ្ញុំអ៊ុលថេរ៉ាពីព្យាបាលដោយរលកកម្ដៅពីផ្នែកខាងក្នុងចេញមកខាងក្រៅក្នុងការបន្តឹងនិងលើកស្បែកមុខឲ្យហាប់ណែនដោយពុំចាំបាច់វះកាត់ប្រកបដោយសុវត្ថិភាពខ្ពស់អ៊ុលថេរ៉ាពីព្យាបាលតែម្ដងស្អាតបានរហូតដល់2ឆ្នាំដោយពុំមានការឈឺចាប់និងមិនបាច់ចំណាយពេលច្រើនដងអ៊ុលថេរ៉ាពីព្យាបាលដោយពុំចាំបាច់វះកាត់មានតែមួយគត់សម្រាប់កែរៀងទម្រង់មុខឲ្យស្អាតក្មេងជាងវ័យ V-Beam Perfecta ជាម៉ាស៊ីនឡាស៊ែស្រទន់ដែលជាបច្ចេកវិទ្យាថ្មីបំផុតសម្រាប់ព្យាបាលបំបត្តិមុខក្រហមនិងធ្វើឲ្យស្បែកមុខមានសុខភាពល្អបំបត្តិសរសៃក្រហមលើផ្ទៃមុខបំបត្តិស្លាកស្នាមគ្រប់ប្រភេទបំបត្តិសង្វាបំបត្តិជាំបំបត្តិអាចរុយបំបត្តិស្លាកស្នាមជ្រីវជ្រួញចំណាយពេលត្រឹមតែ10នាទីជាមួយនឹងម៉ាស៊ីនឡាស៊ែ V-Beam Perfecta ផ្ទៃមុខពិតជាស្រស់ស្អាតលើសពីការរំពឹងទុក V-Beam ត្រូវបានអនុម័តដោយ FDA ដែលមានប្រសិទ្ធភាពនិងសុវត្ថិភាព លាហើយស្លាកស្នាមលើផ្ទៃមុខជាមួយនឹងអ្នកឯកទេស V-Beam Perfecta មជ្ឈមណ្ឌលព្យាបាលនិងថែរក្សាសម្ផស្ស Megabel បានវិវត្តខ្លួនទៅជាគ្លីនិកកែសម្ផស្ស Megabel ហើយបានប្ដូរទីតាំងថ្មីអគារលេខ785ផ្លូវកម្ពុជាក្រោមសង្កាត់ទឹកល្អក់1ខណ្ឌទួលគោករាជធានីភ្នំពេញចុះពីស្ពានអាកាស7មករាប្រហែល50ម៉ែត្រខាងឆ្វេងដៃគ្លីនិកកែសម្ផស្ស Megabel មានសេវាកម្មព្យាបាលមុខនិងដងខ្លួនដោយផលិតផលមកពីបារាំងព្យាបាលដោយម៉ាស៊ីនឡាស៊ែដូចជាបំបត្តិមុខក្រហមបំបត្តិជាំបំបត្តិអាចរុយបំបត្តិប្រហោងខ្មោចបំបត្តិសង្វាសម្រក់រាងនិងធ្វើឲ្យស្បែកស្រឡូនស្អាតមានចាក់ប៊ូថកបំបត្តិជ្រួញមានចាក់ filler បំពេញកន្លែងដែលផតដោតខ្សែអំបោះបន្តឹងស្បែកមុខចាក់ steam cell ឲ្យមុខសនិងបំបត្តិជាំបញ្ចូលវីតាមីនឲ្យស្បែកខ្លួនសនិងក្មេងជាងវ័យព្រមទាំងមានវះកាត់កែសម្ផស្សមុខនិងដងខ្លួនគ្រប់ប្រភេទដោយវិជ្ជបណ្ឌិតជំនាញមកពីបរទេសដែលមានបទពិសោធន៍ជាង20ឆ្នាំសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងទូរស័ព្ទលេខ010 31 5000សម្រាប់ខ្ញុំ Megabel ខ្ញុំសូមស្វាគមន៍ជាបន្តមកកាន់កម្មវិធី The Real Show ស្រស់ស្អាតដោយភាពជឿជាក់លោកអ្នកនាងនឹងទទួលបានកម្មវិធីពិសេសពី Clinic កែសម្ផស្ស Megabel ដែលគ្រាន់តែចំណាយថវិកាត្រឹមតែ$600នឹងទទួលបានច្រមុះដ៏ស្រស់ស្អាតភ្លាមៗឬក៏បងប្អូនមួយចំនួនអត់ចង់ទទួលការវះកាត់អីទេអញ្ចឹងលោកអ្នកនាងអាចទទួលបានច្រមុះស្រស់ស្អាតបានដែរតាមរយៈការចាក់ filler បំពេញគ្រាន់តែចំណាយថវិកាត្រឹមតែ$200តែប៉ុណ្ណោះឱកាសដ៏ពិសេសនេះគឺមានផ្ដល់ជូនរយៈពេលរហូតដល់1ខែពី Clinic កែសម្ផស្ស Megabel ដែលមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវកម្ពុជាក្រោមជិតនឹងគល់ស្ពានអាកាស7មករានៅក្នុងវគ្គនេះនាងខ្ញុំនឹងធ្វើកិច្ចសម្ភាសជាមួយនឹងលោកវិជ្ជបណ្ឌិតជាបន្តទៀតថាតើសេវាកម្មអ្វីខ្លះដែរដែលកំពុងតែមានការពេញនិយមពី Clinic កែសម្ផស្ស Megabel ជូនទៅដល់លោកអ្នកចាឥឡូវនេះសូមជួបជាមួយនឹងលោកវិជ្ជបណ្ឌិតផ្ទាល់តែម្ដងចាអរគុណសម្រាប់លោកគ្រូដែលបានចំណាយពេលវេលាបន្តនៅក្នុងវគ្គនេះមួយទៀតដែលហេតុថាកាលពីវគ្គមុនម៉ាយ៉ាក៏បានផ្ដល់វត្តមាននៅក្នុងកម្មវិធីរបស់យើងហើយការបកស្រាយរបស់លោកគ្រូជាមួយនឹងការព្យាបាលនៅមុខស្នាមមុនចាតាមរយៈ PRP ការបូមឈាមការអីហ្នឹងបើសិនជាបងប្អូនយើងមួយចំនួនគាត់អត់ចង់បូមឈាមគាត់ស្ដាប់ទៅរៀងខ្លាចលោកគ្រូថាតើមានវិធីសាស្ត្រអីផ្សេងក្នុងការព្យាបាលមុនហ្នឹងទេស្នាមមុនហ្នឹងទេលោកគ្រូបាទនិយាយទៅបើសិនជាគាត់មិនពេញចិត្តឬក៏គាត់ខ្លាចណាក្នុងការបូមឈាមខ្លួនឯងស្អីៗហ្នឹងយើងនៅតែមានវិធីច្រើនទៅទៀតបាទវិធីទី1ក្រៅពីយើងបូមឈាមនឹងអាចបើនិយាយសាមញ្ញទៅគឺថាយើងអាចប្រើផលិតផលបានខ្លះដែរប្រើបានដែរបើសិនជាស្នាមមុននោះនៅថ្មីថ្មីចាបាទគាត់ជាបានមុនហើយភ្លាមទៅជាអស់ទៅគាត់អាចប្រើផលិតផលមួយចំនួនបាទលាបទៅជួយដែរបាទហ្នឹងវិធីដែលស្រួលជាងគេបាទប៉ុន្តែបើស្នាមនឹងរៀងយូរហើយហើយគាត់ចង់បានឲ្យឃើញលទ្ធផលឆាប់ជាងហ្នឹងផលិតផលប្រើតែមួយមុខគឺមិនគ្រាន់ទេចាគាត់អាចទទួលយកនៅសេវាកម្មមួយទៀតគឺយើងប្រើម៉ាស៊ីន laser ចាម៉ាស៊ីន laser ចាថាតាមម៉ាស៊ីន laser ហ្នឹងមានឲ្យខ្លះដែរលោកគ្រូសូមជួយបញ្ជាក់បន្ថែមម៉ាស៊ីន laser នៅ Clinic Megabel យើងបាទនាំចូលមកជាទូទៅភាគច្រើនជាម៉ាស៊ីនដែលទំនើបចុងក្រោយបាទពីប្រទេសបណ្ដាប្រទេសជឿនលឿនហើយម៉ាស៊ីនហ្នឹងគឺថាវាមានមុខងារច្រើនបាទម៉ាស៊ីនមួយប៉ុន្តែមិនមែនមានថាយើងអាចទិញតែម៉ាស៊ីនមួយមកហ្នឹងប្រើបានគ្រប់ទាំងអស់ទេបាទគាត់ថាវាមានច្រើនគួរសមក្នុងនឹងកម្មវិធីអញ្ចឹងបើសិនជាដូចម៉ាយ៉ាអញ្ចឹងបើសិនជាគាត់គិតថាមិនចង់ធ្វើបាទព្យាបាលឲ្យប្រើឈាមខ្លួនឯងទេយើងអាចប្រើម៉ាស៊ីន laser បានចាបាទចាដោយដែលលោកគ្រូធ្លាប់បានជម្រាបអញ្ចឹងថាវិធីព្យាបាលតាមរយៈ PRP យើងធ្វើ3សប្តាហ៍ម្ដងបាទចាចុះសម្រាប់ laser វិញយើងរយៈពេលប៉ុណ្ណាដែរលោកគ្រូបាទការប្រើ laser ហ្នឹងគឺ3ដង3សប្តាហ៍ម្ដងដែរ3សប្តាហ៍ម្ដងដែរបាទដូចគ្នាចា3សប្តាហ៍ម្ដង3សប្តាហ៍ម្ដងចាហេតុអីបានយើងចាំបាច់ប្រើពេលវេលាដល់3សប្តាហ៍ពីព្រោះថាជិត1ខែណាលោកគ្រូចាបាទដោយសារចេះដោយសារការធ្វើបែបហ្នឹងគឺតាក់ទងទៅនឹងកោសិការបស់យើងចានៅពេលដែលយើងធ្វើម្ដងមានន័យថាកោសិកាយើងចាប់ផ្ដើមដុះចាខ្ចីបាទប្រៀបដូចយើងកាត់មែកឈើអញ្ចឹងកាលណាយើងកាត់ទៅវាដុះមករយៈពេលប៉ុណ្ណាអនុខាងជំនាញផ្សេងយើងមិនដឹងទេប៉ុន្តែវាដុះត្រួយខ្ចីចាចាអញ្ចឹងត្រូវរងចាំបាទ3អាទិត្យដើម្បីអីដើម្បីឲ្យកោសិការបស់យើងហ្នឹងវាចាស់ល្មមដែលយើងអាចធ្វើការបដុះឡើងទៀតបានចាអញ្ចឹងបើយើងធ្វើគៀកពេកឧទាហរណ៍ថាមួយអាទិត្យម្ដងកោសិកាយើងដុះមកនៅខ្ចីអញ្ចឹងយើងធ្វើហ្នឹងដូច ថាបំផ្លាញទៅវិញចាបាទអញ្ចឹងដូចជាមែកឈើដែរបើសិនវាទឹមដោះមកខ្ចីពេកហើយយើងកាត់ឲ្យវាបែកមែកទៀតវាអត់បែកកើតវាអាចងាប់វាអត់តន់លូតគ្រប់គ្រាន់បាទអញ្ចឹងរងចាំទោះបីជាភ្ញៀវនឹងគាត់ថាគាត់ចង់ឲ្យឃើញលទ្ធផលលឿនប៉ុណ្ណាក៏យើងមិនអាចធ្វើតាមគាត់បានដែរត្រូវរងចាំបាទ3ទឹកម្ដងចាហើយការធ្វើខ្ញុំបកទៅរឿង PRP ការបូមឈាមតិចណាបាទការធ្វើ PRP ឈាមខ្លួនឯងនេះមិនកំណត់ដងទេប្រហែលដងក៏បានដែរធ្វើកាន់តែច្រើនកាន់តែល្អបាទកាន់តែស្អាតមិនមានផលប៉ះពាល់អីទេគឺសុវត្ថិភាពជាងគេបំផុតប៉ុន្តែបើគាត់នៅគិតថាខ្លាចចេះខ្លាចចុះវិធីមួយទៀតគឺថា laser បាទដែលយើងយកមកនិយាយនេះគឺថាវិធី laser បាទប្រើម៉ាស៊ីនតែម្ដងចាបាទគ្រាន់តែថាការប្រើម៉ាស៊ីន laser ក្រោយយើងបាញ់ហើយយើងព្យាបាលហើយវាមានលក្ខណៈខុសពីយើងធ្វើ PRP ម៉ាស៊ីនខ្លះយើងបាញ់ហើយអញ្ចឹងមុខយើងស្បែកយើងវាអាចឡើងខ្មៅរយៈពេលប្រហែលមួយអាទិត្យទៅ10ថ្ងៃចាទៅតាមកម្លាំងទៅតាមស្នាមបាទទៅតាមអាយុរបស់យើងដែរចាអញ្ចឹងគាត់ពិបាកក្នុងការធ្វើការងារដែរដោយសារអីដោយសារស្បែកមុខគាត់ឡើងខ្មៅចាបាទហើយបាន10ថ្ងៃទៅបានជ្រុះបានធម្មតាវិញបាទវាពិបាកចឹងដែរប៉ុន្តែម៉ាស៊ីនខ្លះទៀតអត់អីទេបាទយើងបាញ់ហើយអីហើយស្បែកមុខយើងគាត់នៅក្រហមបន្តិចទេបាទធម្មតាប៉ុន្តែគាត់អាចផាត់មុខអីធម្មតាបានបាទគាត់អាចផាត់មុខធម្មតាបាទខុសពី PRP ចាបើគាត់ធ្វើឲ្យភ្លាមមិនអាចផាត់បានភ្លាមទេរងចាំបាទ24ម៉ោងចាលោកគ្រូអាចជំរាបជូនទៅដល់ពួកគាត់បន្ថែមទៀតអត់បើសិនជាគាត់ចង់បានទទួលនូវលទ្ធផលភ្លាមភ្លាមអញ្ចឹងគាត់អាចនឹងប្រឈមមុខនឹងការជ្រើសរើសនៅផលិតផលនិងសេវាកម្មខុសដែរបើសិនជាគាត់ថាឥឡូវមក Clinic កែសម្ផស្ស Megabel ដោយសារតែលោកគ្រូគឺជាអ្នកឯកទេសជំនាញច្បាស់លាស់អញ្ចឹងលោកគ្រូបញ្យល់គាត់ថាម៉ាស៊ីនហ្នឹងយើងអាចប្រើលោបបានទេចាគេមានអាយុកាលរបស់គេប្រហែលអាទិត្យធ្វើបានម្ដងប្រហែលអាទិត្យធ្វើម្ដងប៉ុន្តែមិនប្រកាសថាកន្លែងផ្សេងគេត្រង់ចាហើយប្រើវិជ្ជាជីវៈរបស់ខ្លួនដូចជាលោកគ្រូទេថាតើគាត់នឹងអាចប្រឈមមុខនឹងបញ្ហាអីផ្សេងបានដែរអត់ទេគឺពិតជាប្រឈមបាទកាលណាប្រើប្រាស់មិនទៅតាមក្បួនច្បាប់គឺសិតតែមានគ្រោះថ្នាក់ទាំងអស់ចាឧទាហរណ៍ដូចជាម៉ាស៊ីន laser បាទជាទូទៅសិតតែមានគេហៅថា protocol ចាគិតយល់គេច្បាស់លាស់គេឲ្យយើងធ្វើរបៀបម៉េចវាម៉េចបាទអញ្ចឹងបើសិនបើយើងធ្វើខុសទៅតាមហ្នឹងគឺយើងមិនមែនបានស្អាតទេលទ្ធផលគឺទៅជាអាក្រក់លើដើមចាអញ្ចឹងបើសិនបើគាត់ចូលទៅប៉ះកន្លែងយើងមិនវាយប្រហារកន្លែងគេទេបើសិនជាប៉ះចំអ្នកណាដែលគេ recommend ឲ្យគាត់ធ្វើខុសពីហ្នឹងគឺគាត់អាចជួបហានិភ័យផ្សេងឧទាហរណ៍ខ្ញុំលើកឡើងមួយដូចជាការប្រើប្រាស់នៅផលិតផលចោះចាឧទាហរណ៍គេឲ្យយើងលាបតែមួយថ្ងៃម្ដងបើយើងចង់លឿនវិញលាបដល់មួយថ្ងៃ3ដងចាហើយប្រើសិតតែពួកខ្លាំងខ្លាំងស្បែកយើងជួនកាលយើងស្អាតឃើញស្អាតបានតែរយៈពេលមួយផ្លែទេតែក្រោយមកយើងប្រើតទៅទៀតគឺចាប់ដើមខូចចានេះជាមូលហេតុដែលយើងត្រូវគិតច្បាស់ហើយរកកន្លែងឲ្យត្រឹមត្រូវណាចាហើយខ្ញុំសូមបន្ថែមតិចតាក់ទងជាមួយនឹងការប្រើប្រាស់ផលិតផលម្សៅលាយបាទខ្ញុំមិនមែនវាយប្រហារអ្នកលាយម្សៅទេប៉ុន្តែគាត់អត់មានក្បួនច្បាប់ត្រឹមត្រូវទេចាគឺយើងនៅតែជួបបាទអ្នកដែលប្រើប្រាស់ម្សៅលាយហ្នឹងខ្ញុំទទួលស្គាល់គឺឃើញថាប្រហែលជា6ខែចុះក្រោមមុខគាត់ស្អាតមែនស្បែកគាត់ដែលលាបហ្នឹងគឺស្អាតមែនចាប៉ុន្តែក្រោយពីនឹងមកឥឡូវនេះយើងជួបច្រើនណាបាទខូចមុខគឺដោយសារម្សៅអស់ហ្នឹងហើយវាបំផ្លាញយើងប្រើខុសបាទបំផ្លាញស្រទាប់ស្បែកលើអស់អញ្ចឹងមុខគាត់ដែលសញ្ញារបស់គាត់គឺស្រួលទេស្រួលឃើញចំណាំគឺថាស្បែកឡើងក្រហមខ្លាំងហើយទៅសៃខ្លាំងមែនទែនហើយស្បែកស្ដើងស្ងួតចាបាទហ្នឹងគាត់យើងឃើញថាសួរគាត់ថាប្រើលេអស់ប្រហែលឆ្នាំហើយលេលាយហ្នឹងអញ្ចឹងគាត់បាទចាប់ដើមសួរយើងថាមិនគ្រូដឹងចាបាទមុខហ្នឹងគឺថាយើងដឹងអាការៈហ្នឹងគឺយើងដឹងតែបាទគាត់ឃើញចាអញ្ចឹងគួរជ្រើសរើសហើយកុំប្រញាប់ចាកុំប្រញាប់ចាបាទកុំញាប់ស្អាតពេកចាព្រោះថាអតិថិជននិងអ្នកមានបញ្ហាលើបញ្ហាស្បែកនិងជាពិសេសមុខបើសិនជាលទ្ធផលទទួលយឺតពេកប្រហែលជាគាត់ពិបាកទទួលយកចាគាត់ចង់ថាឥឡូវធ្វើម៉េចឲ្យខ្ញុំទទួលសេវាកម្មនឹងហើយខ្ញុំបានស្អាតតែម្ដងទៀតថាឥឡូវអាទិត្យក្រោយគាត់មានរវល់អីចឹងគាត់ថាឥឡូវអាទិត្យនេះខ្ញុំមកអាទិត្យក្រោយខ្ញុំត្រូវតែស្អាតចាចំពោះខ្ញុំវិញនិយាយត្រង់ទៅគឺថាប្រាប់គាត់តាមត្រង់បើមិនអាចធ្វើការទេបើគាត់ទទួលយកគឺទទួលបើគាត់មិនទេគាត់អាចរើសកន្លែងផ្សេងបានចាលោកគ្រូប្រកាន់គោលជំហរច្បាស់លាស់ចាអរគុណលោកគ្រូឥឡូវនេះមានអីចង់ផ្ដាំផ្ញើទៅដល់ទស្សនិកជនជាពិសេសអតិថិជនដែលតែងតែគាំទ្រគ្រប់សេវាកម្មទាំងអស់របស់ Clinic កែសម្ផស្ស Megabel បាទខ្ញុំមានដែរតាក់ទងទៅនឹងគេហៅថា promotion ការបញ្ចុះតម្លៃពិសេសសម្រាប់ម៉ាសាមុខចាបាទចង់ភ្លេចម៉ាសាមុខស្បែក ស្បែកប្រតិកម្មហើយនឹងស្ងួតបាទចុះតម្លៃរហូតដល់30%ពីថ្ងៃទី20ដល់ថ្ងៃទី27ខែ7ហ្នឹងបាទចាអញ្ចឹងពិសេសមែនតើបងប្អូនដែលចូលចិត្តទទួលសេវាកម្មម៉ាស្សាមុខចាមិនថាតែអតិជនចាស់ឬក៏ថ្មីទេចាអញ្ជើញទៅបានទទួលការ discount 30%ទាំងអស់គ្នាតែម្ដងចាអរគុណច្រើនអរគុណមែនតើសម្រាប់ការផ្ដល់វត្តមានចូលរួមចាពីសំណាក់លោកវិជ្ជបណ្ឌិតចាជាពិសេសរាល់ពាក្យពេចន៍របស់លោកគ្រូទាំងអស់ចាគឺជារឿងមួយដែលប្រិយមិត្តទូរទស្សនិកជនដែលកំពុងទស្សនាកម្មវិធីរបស់យើងគឺពិតជាចង់ដឹងមែនតើបងប្អូនដែលកំពុងតែមានបញ្ហានិងកង្វល់ពាក់ព័ន្ធជាមួយនឹងបញ្ហាស្បែកឬក៏ផ្ទៃមុខដូច្នេះជឿជាក់ថា Clinic កែសម្ផស្ស Megabel នឹងអាចជួយបងប្អូនបានចាតាមរយៈបទពិសោធន៍ច្រើនឆ្នាំនិងអ្នកឯកទេសជំនាញច្បាស់លាស់តែម្ដងតួយ៉ាងដូចជាលោកគ្រូអញ្ចឹងចាលោកគ្រូគឺប្រកាន់គោលជំហរនៅវិជ្ជាជីវៈរបស់លោកគ្រូខ្លាំងមែនទែនក្នុងការថែទាំសុខភាពស្បែករបស់អស់លោកអ្នកចាដូច្នេះពេលដែលមានបញ្ហាណាមួយសូមប្រឹក្សាយោបល់ជាមួយនឹងអ្នកឯកទេសជំនាញនៅ Clinic កែសម្ផស្ស Megabel កម្មវិធីរបស់យើងក៏ឈានចូលមកដល់ពេលវេលាដែលត្រូវជម្រាបលាពីអារម្មណ៍របស់លោកអ្នកជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានៅម៉ោងដដែលនៅពេលនេះនាងខ្ញុំរួមជាមួយនឹងលោកវិជ្ជបណ្ឌិតសូមអរគុណសូមគោរពលាលោកអ្នកអើយបើមានបញ្ហាសំរងអោលោកអ្នកអើយបើមានបញ្ហាសំរងលោកស្រីលោកប្រុងជឿចង់កុំអងសង្ឃឹមមេហ្គាបែលពិតជាមិត្តដ៏ល្អគ្មានខ្ទឹមមេហ្គាបែលពិតជាមិត្តដ៏ល្អគ្មានខ្ទឹមផ្ដល់ភាពសង្ឃឹមលើងពីការរំពឹងទុកដល់ភាពសង្ឃឹមលើកពីការរំពឹងទុកមានអ្នកជំនាញជំនួយជួយឲ្យស្បែកមុខមានអ្នកជំនាញជំនួយជួយឲ្យស្បែកមុខត្រលន់ត្រលងរលើបរលងរំលេចមកពីបារាំងអ៊ីតាលីស្វីងអាមេរិកមកពីបារាំងអ៊ីតាលីស្វីងអាមេរិកវិភាគរំលេចព្យាបាលស្បែកល្អឥតខ្ចង់វិភាគរំលេចព្យាបាលស្បែកល្អឥតខ្ចង់អោបងប្អូនអើយអញ្ជើញមកកែសម្ផស្សអោបងប្អូនអើយអញ្ជើញមកកែសម្ផស្សឋានសួគ៌សំរងគឺឈ្មោះមេហ្គាបែលល្បីមានស្នាមខ្មៅទឹកកុំទុកឲ្យច្រើនធ្វើអ្វីមានស្នាមខ្មៅទឹកកុំទុកឲ្យច្រើនធ្វើអ្វីប្រញាប់គ្មានក្មេងដើម្បីព្យាបាលងាយជាប្រញាប់គ្មានក្មេងដើម្បីព្យាបាលងាយជាអូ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 ប្រើប្រាស់ផលិតផលដែលល្អលើងគេនេះប្រើប្រាស់ផលិតផលដែលល្អលើងគេនេះនៅកម្ពុជាមានតែមេហ្គាបែលមួយគុណភាពចំបងបំប្រងមត់មងពុំព្រួយគុណភាពចំបងបំប្រងមត់មងពុំព្រួយដែលជាជំនួយជួយដល់កោសិកាស្បែកដែលជាជំនួយជួយដល់កោសិកាស្បែកដល់នៅសំណាមផ្ដើមមានសំពងស្រស់ប្លែកដល់នៅសំណាមផ្ដើមមានសំពងស្រស់ប្លែកកោសិកាស្បែករួងវិញល្អឯកតែម្ដងមេហ្គាបែលពិតជាកលយ៉ានមិនច្បាំងច្បងមេហ្គាបែលពិតជាកលយ៉ានមិនច្បាំងច្បងមិនជួយមិនផងបំណងឲ្យមិនស្រង់ថ្លាមិនជួយមិនផងបំណងឲ្យមិនស្រង់ថ្លាមេហ្គាបែលពិតពុំមាន កាបែលពិនពុំមានប្រដិតឡើយណាដូចចាំងពលថាស្ដង់ហើយលៀបវិញមិនបានសំផងជាទ្រព្យដែលជាប់នៅនឹងអង្គប្រាណសំផងជាទ្រព្យដែលជាប់នៅនឹងអង្គប្រាណចោលលួចមិនបាននាំប្រាណបានស្រង់ត្រឹមព្រៃចោលលួចមិនបាននាំប្រាណបានស្រង់ត្រឹមព្រៃអូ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 បងប្អូនអើយអញជើញមកកែសំផងអោបងប្អូនអើយអញជើញមកកែសំផងឋានសួគ៌សំរងគឺឈ្មោះមេកាបែលបីមានស្នាមខ្មៅទឹកកុំទុកឲ្យច្រើនធ្វើអ្វីមានស្នាមខ្មៅទឹកកុំទុកឲ្យច្រើនធ្វើអ្វីប្រញាប់គ្មានថ្មីព្យាបាលវាបានស្រង់ថ្លាប្រញាប់គ្មានថ្មីព្យាបាលវាបានស្រង់ថ្លាមេកាបែលពិនពុំមានប្រឌិតឡើយណាមេកាបែលពិនពុំមានប្រឌិតឡើយណាដូចចាំងពលថាស្រង់ហើយលេបវិញមិនបានសំផងជាទ្រព្យដែលជាប់នៅនឹងអង្គប្រាណសំផងជាទ្រព្យដែលជាប់នៅនឹងអង្គប្រាណចោលលួចមិនបាននាំប្រាណបានស្រង់ត្រឹមព្រៃចោលលួចមិនបាននាំប្រាណបានស្រង់ត្រឹមព្រៃអូអូចោលលួចមិនបាននាំប្រាណបានស្រង់ត្រឹមព្រៃចោលលួចមិនបាននាំប្រាណបានស្រង់ត្រឹមព្រៃកម្មវិធីនេះនាំមកជូនដោយមេកាបែលស្រស់ស្អាតដោយភាពជឿជាក់ Energy Lift ជាឈុតសម្រាប់ព្យាបាលស្បែកយាធ្លាក់បំបត្តិការដុះបួរនិងជួយកែរាងទម្រង់មុខឲ្យក្មេងឡើងវិញដោយមិនបាច់វះកាត់ដឺម៉ាខាំឯកទេសបំបត្តិសរសៃក្រហមស្បែកស្ដើងរលាកក្រហមនិងស្បែកងាយប្រតិកម្ម Actibiotic ជាឈុតព្យាបាលទៅនឹងបញ្ហាមុខមុនគ្រប់ប្រភេទដោយមិនបន្សល់នៅស្លាកស្នាមខ្មៅនិងរញើសរីកធំឡើយ Gen X Skin ជាផលិតផលបំបត្តិស្នាមជ្រួញលើកបន្តឹងស្បែកមុខឲ្យមានរាងអក្សរវីជួយថែរក្សាស្បែកឲ្យនៅក្មេងវ័យ Perfection ជាឈុតព្យាបាលបំបត្តិជាំអាចរុយនិងធ្វើឲ្យពណ៌សម្បុរស្បែកដែលខ្មៅស្រអាប់ប្រែជាសម៉ត់រលោង Bio Pure អស់កង្វល់ជាមួយបញ្ហាស្បែកមុខប្រេងរន្ធញើសរីកធំស្បែកមុខងាយប្រែលឿងស្រអាប់ Supreme DHEH ជាផលិតផលសម្រាប់ជំនួយអរម៉ូនសម្រាប់ព្យាបាលស្បែកចាស់ឲ្យប្រែជាក្មេងក្នុងរយៈពេល3សប្តាហ៍សាប៊ូដោះខ្លួនម៉ាឡេសាផ្សំពីធម្មជាតិនិងទឹកដោះគោមានគុណភាពល្អឥតខ្ចោះផលិតនៅប្រទេសអ៊ីតាលីក្រែមប្រូពណ៌និងលេលាបខ្លួន Vicare ធ្វើឲ្យស្បែកសហើយកាន់តែម៉ត់រលោងក្នុងរយៈពេលដ៏ខ្លីហេតុអ្វីបានជាបច្ចុប្បន្ននេះតម្រូវការក្នុងការកែសម្ផស្សកើនឡើងគួរឲ្យកត់សម្គាល់ចម្លើយយ៉ាងច្បាស់នោះគឺសម្ផស្សស្អាតធ្វើឲ្យយើងមានទំនុកចិត្តគ្លីនិកកែសម្ផស្សមេកាបែលពិតជាផ្ដល់ទំនុកចិត្តជូនលោកអ្នកថែមទាំងផ្លាស់ប្ដូរជីវិតឲ្យមានភាពស្រស់បំព្រងគ្លីនិកកែសម្ផស្សមេកាបែលមានផ្ដល់សេវាកម្មដូចជាវះកាត់កែសម្ផស្សព្យាបាលដោយប្រើម៉ាស៊ីនលេស័រនិងផលិតផលគ្លីនិកយើងខ្ញុំមានទីកន្លែងធំទូលាយប្រកបដោយផាសុកភាពឧបករណ៍វះកាត់ទំនើបម៉ាស៊ីនលេស័រនិងផលិតផលមានគុណភាពខ្ពស់អ្នកឯកទេសជាច្រើនដ៏ប៉ិនប្រសប់ជាពិសេសមានវិជ្ជបណ្ឌិតជនជាតិកូរ៉េមានបទពិសោធន៍យូរឆ្នាំមានស្នាដៃខ្ពស់មិនធ្វើឲ្យលោកអ្នកខកបំណងឡើយយើងនឹងផ្ដល់ជូនលោកអ្នកនូវការព្យាបាលការថែទាំយ៉ាងយកចិត្តទុកដាក់លំដាប់ស្តង់ដារជាមួយនឹងតម្លៃសមរម្យសូមអញ្ជើញមកគ្លីនិកកែសម្ផស្សមេកាបែលដើម្បីបង្កើនទំនុកចិត្តនិងជួបប្រឹក្សាដោយឥតគិតថ្លៃសូមខលមកឥឡូវនេះសម្រាប់ខ្ញុំមេកាបែលខ្ញុំ Ultherapy ព្យាបាលដោយរលកកម្ដៅពីផ្នែកខាងក្នុងចេញមកខាងក្រៅក្នុងការបន្តឹងនិងលើកស្បែកមុខឲ្យហាប់ណែនដោយពុំចាំបាច់វះកាត់ប្រកបដោយសុវត្ថិភាពខ្ពស់ Ultherapy ព្យាបាលតែម្ដងស្អាតបានរហូតដល់2ឆ្នាំដោយពុំមានការឈឺចាប់និងមិនបាច់ចំណាយពេលច្រើនដង Ultherapy ព្យាបាលដោយពុំចាំបាច់វះកាត់មានតែមួយគត់សម្រាប់កែរាងទម្រង់មុខឲ្យស្អាតក្មេងជាងវ័យ V-Beam Perfecta ជាម៉ាស៊ីនឡាស៊ែស្រទន់ដែលជាបច្ចេកវិទ្យាថ្មីបំផុតសម្រាប់ព្យាបាលបំបត្តិមុខក្រហមនិងធ្វើឲ្យស្បែកមុខមានសុខភាពល្អបំបត្តិសរសៃក្រហមលើផ្ទៃមុខបំបត្តិស្លាកស្នាមគ្រប់ប្រភេទបំបត្តិសង្វាបំបត្តិជាំបំបត្តិអាចរុយបំបត្តិស្លាកស្នាមជ្រីវជ្រួញចំណាយពេលត្រឹមតែ10នាទីជាមួយនឹងម៉ាស៊ីនឡាស៊ែ V-Beam Perfecta ផ្ទៃមុខពិតជាស្រស់ស្អាតលើសពីការរំពឹងទុក V-Beam ត្រូវបានអនុម័តដោយ FDA ដែលមានប្រសិទ្ធភាពនិងសុវត្ថិភាពលាហើយស្លាកស្នាមលើផ្ទៃមុខជា